ជំរាបសួរបងប្អូនសូមស្វាគមន៍មកកាន់ Channel Sleuk Teuy នៅថ្ងៃនេះខ្ញុំសូមបង្ហាញជូនបងប្អូនអំពីរបៀបធ្វើដំណាប់ត្រឡាចចាដំណាប់ត្រឡាចនេះគឺជាដំណាប់ត្រឡាចដែលយកធ្វើជាគ្រឿងផ្សំសម្រាប់ធ្វើជានំតែលាវចង់ដឹងថាតើវិធីធ្វើនិងគ្រឿងផ្សំដែលខ្ញុំយកមកធ្វើជាដំណាប់ត្រឡាចនឹងមានអ្វីខ្លះមុននឹងឈានចូលដល់វិធីធ្វើនិងមើលគ្រឿងផ្សំចំពោះបងប្អូនថ្មីដែលមិនទាន់បានចុច Subscribe ដល់ Channel របស់នេះខ្ញុំសូមបងប្អូនជួយចុច Subscribe និងចុចសញ្ញារូបកណ្ដឹងដើម្បីទទួលបាននូវវីដេអូថ្មីៗពី Channel នេះខ្ញុំចាគ្រឿងផ្សំគឺមានតែ3មុខតែប៉ុណ្ណោះគឺមានត្រឡាចទុំស្ករសហើយនិងទឹកកំបោរចំពោះត្រឡាចទុំដែលនេះខ្ញុំយកមកប្រើធ្វើជាដំណាប់ត្រឡាចនៅពេលនេះចំនួន1ផ្លែក្រោយពីបានចិតសម្បកនិងឆ្កឹះគ្រាប់រួចហើយគឺនេះខ្ញុំទទួលបានសាច់ត្រឡាចសុទ្ធនោះចំនួន800ក្រាមឬក៏8ខាំដូច្នេះនេះខ្ញុំប្រើស្ករសចំនួន6ខាំបើសិនជាបងប្អូនចង់បានរសជាតិផ្អែមឬក៏ចង់បានក្រាមខ្លាំងជាងនោះបងប្អូនអាចបន្ថែមស្កររហូតដល់800ក្រាមឲ្យស្មើនឹងទម្ងន់ត្រឡាចនេះខ្ញុំចង់បញ្ជាក់ជូនបងប្អូនបន្តិចតកតងទៅនឹងត្រឡាចទុំដែលយើងជ្រើសរើសយកមកធ្វើជាដំណាប់ត្រឡាចបងប្អូនត្រូវតែជ្រើសរើសមើលយ៉ាងណាឲ្យបានត្រឡាចទុំល្អចាបើសិនជាត្រឡាចទុំអត់សូវល្អទេការធ្វើដំណាប់ត្រឡាចរបស់យើងក៏មិនសូវជាបានផលល្អណាស់ដែរដោយត្រឡាចរបស់នេះខ្ញុំដែលយកមកប្រើនៅពេលនេះគឺមិនសូវជាទុំបានល្អនោះទេនៅពេលដែលនេះខ្ញុំចិតសម្បកទៅគឺវានៅសម្បកខៀវឬក៏ពណ៌បៃតងនៅសម្បកខាងក្រៅនឹងចាត្រឡាចដែលបានចិតសម្បកឆ្កឹះយកគ្រាប់ហើយកាត់ដុំរួចហើយគឺនេះខ្ញុំយកមកត្រាំជាមួយនឹងទឹកកំបោររយៈពេល1យប់ចាដោយសារត្រឡាចយើងកាត់រាងដុំធំដូច្នេះយើងត្រូវតែត្រាំទឹកកំបោររយៈពេល1យប់ចោលសិនក្រោយពេលដែលត្រាំទឹកកំបោររយៈពេល1យប់ហើយគឺយើងយកត្រឡាចនឹងទៅលាងជម្រះនឹងទឹកស្អាតចំនួន2ទឹកដើម្បីឲ្យជ្រះជាតិកំបោរក្រោយពីបានលាងជម្រះទឹកស្អាតរួចហើយគឺយើងត្រូវតែដាក់កញ្ច្រែងដើម្បីត្រងសម្រស់ឲ្យស្រស់ទឹកសិនមុននឹងយកត្រឡាចនឹងមកប្រឡាក់ជាមួយនឹងស្ករត្រឡាចត្រូវប្រឡាក់ជាមួយនឹងស្ករចំនួន600ក្រាមរួចហើយផ្អាប់ទុករយៈពេល4ម៉ោងជាមុនសិនមុននឹងយកត្រឡាចនឹងទៅស្ងោររម្ងាស់ការធ្វើបែបនេះគឺដើម្បីឲ្យត្រឡាចរបស់យើងចូលជាតិជាមួយនឹងស្ករបានល្អខណៈពេលដែលប្រឡាក់ត្រឡាចផ្អាប់ជាមួយនឹងស្ករចំនួន4ម៉ោងចោលនោះគឺយើងត្រូវតែមកជ្រាវត្រឡាចរបស់យើងចំនួន1ដងឬក៏2ដងដែរដើម្បីឲ្យត្រឡាចនឹងចូលសព្វសាច់ជាមួយនឹងស្ករបានល្អចាក្រោយពីត្រឡាចបានប្រឡាក់ផ្អាប់ទុកជាមួយនឹងស្ករចំនួន4ម៉ោងរួចហើយឃើញថាត្រឡាចរបស់យើងហើយនឹងស្ករនឹងគឺរលាយចេញជាទឹកចាដូច្នេះនេះខ្ញុំនឹងយកត្រឡាចនឹងទៅស្ងោររម្ងាស់ដើម្បីឲ្យក្លិនដំណាប់ត្រឡាចរបស់នេះខ្ញុំមានក្លិនរាងឈ្ងុយបន្តិចនេះខ្ញុំបានបន្ថែមស្លឹកតើយចំនួន2ឬក៏3ស្លឹកដើម្បីស្ងោររម្ងាស់ជាមួយនឹងត្រឡាចនឹងត្រឡាចយើងត្រូវតែស្ងោររម្ងាស់ជាមួយនឹងទឹកស្កររហូតទាល់តែស្ងួតដាច់ទឹកល្អចំពោះភ្លើងគឺយើងត្រូវតែប្រើភ្លើងដែលមានកម្លាំងខ្សោយបងប្អូនសូមកុំប្រើភ្លើងខ្លាំងឬក៏បង្ខំភ្លើងឲ្យសោះក្នុងការស្ងោររម្ងាស់ធ្វើជាដំណាប់ត្រឡាចនេះបើសិនជាបងប្អូនបង្ខំភ្លើងដោយប្រើភ្លើងរាងខ្លាំងបន្តិចនោះដំណាប់ត្រឡាចរបស់យើងអាចនឹងប្រែពណ៌ទៅជារាងក្រហមហើយអាចនឹងខ្លោចចំពោះដំណាប់ត្រឡាចដែលនាងខ្ញុំធ្វើហើយដាក់ស្ងោររម្ងាស់នៅលើចង្ក្រាននោះគឺនាងខ្ញុំរម្ងាស់ប្រហែលជា7-2ម៉ោងឯណោះទើបត្រឡាចនឹងដាច់ទឹកល្អ
ពោះបងប្អូនថ្មីដែលបានចូលមើលវីដេអូរបស់នាងខ្ញុំហើយក៏ប៉ុន្តែមិនទាន់បានចុច Subscribe នៅឡើយសូមបងប្អូនជួយចុច Like Share Subscribe និងចុចសញ្ញារូបកណ្ដឹងដើម្បីទទួលបាននៅវីដេអូថ្មីពី Channel របស់នាងខ្ញុំចាត្រឡាចរបស់នាងខ្ញុំនៅពេលនេះគឺនាងខ្ញុំរងាស់រហូតទាល់តែដាច់ទឹកហើយឃើញថាត្រឡាចរបស់យើងចាប់ផ្ដើមឡើងក្រាមស្ករបណ្ដើហើយនាងខ្ញុំបន្តកូរត្រឡាចនឹងនៅលើភ្លើងជាបន្តទៅទៀតចារហូតទាល់តែឡើងក្រាមល្អរៀងស្ងួតបន្តិចទើបនាងខ្ញុំបិទភ្លើងលើកត្រឡាចនឹងដាក់ចុះហើយនាងខ្ញុំដាក់ត្រឡាចនឹងសម្ដិលនៅលើចង្អេរចាបើសិនជាបងប្អូនមានថាសដាក់នឹងក្នុងថាសនឹងក៏បានដែរដើម្បីឲ្យត្រឡាចរបស់យើងរៀងស្ងួតទឹកបានល្អដោយសារត្រឡាចរបស់នាងខ្ញុំនឹងទិញមកត្រឡាចរៀងអត់ទុំល្អដូច្នេះនៅពេលដែលធ្វើដំណាប់ទៅឃើញថាត្រឡាចវាអត់សូវជាដាច់ទឹកស្ងួតបានល្អនោះទេចាសូមអរគុណបងប្អូនចំពោះការតាមដានទស្សនាវីដេអូពីរបៀបធ្វើដំណាប់ត្រឡាចជាមួយនឹងខ្ញុំនៅពេលនេះនេះខ្ញុំនឹងចេញវីដេអូមួយទៀតតាក់ទងទៅនឹងការធ្វើគ្រឿងផ្សំដើម្បីធ្វើជានំតែលាវជាចុងក្រោយចាដូច្នេះសូមបងប្អូនកុំភ្លេចរងចាំទស្សនាទាំងអស់គ្នានៅពេលនេះខ្ញុំសូមអរគុណសូមជម្រាបលាជួបគ្នានៅវីដេអូក្រោយទៀត